លោកនាងប្រិមត្តទូរទស្សនិកជនជាទីមេត្រីជាបន្តទៅទីនេះសូមអញ្ជើញទស្សនានៅព័ត៌មានមួយទៀតតកតងទៅនឹងការលើកឡើងរបស់ប្រធានក្រុមការងារចុះមូលដ្ឋាននានាហើយក៏ដូចជាការបំផុសឲ្យបងប្អូនប្រជាពលរដ្ឋត្រៀមចូលរួមនៅក្នុងចលនានៃការបើកការដ្ឋានប្រេកជីក Funon Daicho ដែលប្រព្រឹត្តទៅនៅថ្ងៃទី5ខែសីហាឆ្នាំ2024ខាងមុខនេះនៅក្នុងនោះបើតាមការបញ្ជាក់ពីអាដាមឡាវ៉ាន់ប្រធានក្រុមការងាររាជរដ្ឋាភិបាលចុះមូលដ្ឋាននៃឃុំខ្ពបក៏បានបញ្ជាក់ផងដែរថាគម្រោងប្រេកជីក Funon Daicho នឹងធ្វើឡើងដើម្បីកូនចៅខ្មែរចំនួនគ្រប់ចំនួនហ្នឹងគឺបានប្រើប្រាស់និងទទួលបាននៅអត្ថប្រយោជន៍តចំនួនយូរអង្វែងការថ្លែងរបស់អាដាមនៅក្នុងឱកាសអញ្ជើញនៅក្នុងពិធីបុណ្យសាលាភ័ត្រនៅវត្តខ្ពបឃុំខ្ពបស្រុកស្អាងខេត្តកណ្ដាលកាលពីព្រឹកថ្ងៃ28ខែកក្កដាដែលពិធីបុណ្យសាលាភ័ត្រនេះមានការនិមន្តនិងអញ្ជើញចូលរួមពីសម្ដេចព្រះធម្មលិខិតបណ្ឌិតសៅចន្ទុលព្រះរាជគណៈថ្នាក់ឯកឧត្តមប្រឹក្សាគណៈមហានិកាយនៃព្រះរាជាណាចក្រកម្ពុជានិងព្រះចូតិមនីនីសារីព្រះរាជាគណៈថ្នាក់កិត្តិយសនិងជាប្រជាអធិការវត្តខ្ពបនិងលោកជំទាវចឹងសុគុណធីវីឯដំលោកជំទាវក្រុមការងារចុះមូលដ្ឋានឃុំខ្ពបនិងពុទ្ធបរិស័ទយ៉ាងច្រើនក៏ក៏ផងដែរនៅក្នុងពិធីនោះអាដាមប្រធានក្រុមការងារក៏បញ្ជាក់ដែរថានៅថ្ងៃ5សីហាខាងមុខនេះការដ្ឋានសាងសង់ប្រេកជីក Funon Daicho នឹងបើកការដ្ឋានជាផ្លូវការក្រោមគម្រោងប្រេកជីក Funon Daicho ដែលស្ថិតក្រោមអធិបតីភាពរបស់សម្តេចអធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីដែលជាគំនិតផ្ដួចផ្ដើមប្រកបដោយចក្ខុវិស័យវែងឆ្ងាយរបស់សម្តេចនាយកហ៊ុនសែនប្រធានព្រឹទ្ធសភាហើយបានកំពុងតែអនុវត្តដោយរាជរដ្ឋាភិបាលនីតិកាលទី7នៃរដ្ឋសភាដោយសារតែប្រយោជន៍នៃប្រេកជីក Funon Daicho បង្កើតឡើងជាការដឹកជញ្ជូនតាមផ្លូវទឹកបតិកលាគ្នាពីទន្លេទៅសមុទ្រដោយពុំចាំបាច់ឆ្លងកាត់ប្រទេសវៀតណាមនិងមិនចាំបាច់បង់ថ្លៃឬខកមិនខកដំណើរពេលដែលវៀតណាមមិនសប្បាយចិត្តហើយមួយវិញទៀតបង្កើតជាប្រភពទឹកសម្រាប់ស្រោចស្រពនៃទិសនិរដីរបស់ប្រទេសកម្ពុជាបង្កើតលទ្ធភាពនៅក្នុងការបង្កបង្កើនផលច្រើនដងនិងដោះស្រាយបញ្ហានៃគ្រោះរាំងស្ងួតនៅថ្ងៃ5សីហាខាងមុខនេះយើងនៅមានពិធីនឹងការបើកពិធីការនឹងការបើកការផានពេជ្រជួនដល់ដូចសែនតែពេជ្រជួនដល់នេះអាចនិយាយសាមញ្ញស្រាប់យើងទឹកប្រជារបស់បងប្អូនគ្នានោះគឺកំដៅលើថាអាចថាតើយើងអាចកសាងផ្លូវមួយដើម្បីយើងធ្វើដំណើរដោយសេរីភាពឬមួយក៏យើងត្រូវការមានផ្លូវមួយដែលយើងឆ្លងកាត់ហើយយើងត្រូវការសុំការអនុញ្ញាតពីគេបើនិយាយសាមញ្ញតែម្ដងថាតើយើងចង់ចូលវត្តអារាមនេះដោយពួកនេះដោយសេរីភាពមិនចាំបាច់សុំការអនុញ្ញាតមិនចាំបាច់សួរថាតើយើងអាចឆ្លងបានដែរឬទេឬមួយក៏យើងចង់បានការឆ្លងការអនុញ្ញាតពីគេពីព្រោះការធ្វើដំណើរទៅការដឹកជញ្ជូនទាំងក្របខណ្ឌសេដ្ឋកិច្ចក្របខណ្ឌតំណែងក្របខណ្ឌលំហគ្រប់បែបយ៉ាងទាំងអស់យើងដឹងហើយថាទន្លេមេគង្គយើងត្រូវឆ្លងកាត់ប្រទេសជិតខាងអញ្ចឹងនៅពេលដែលយើងឆ្លងកាត់ពីប្រទេសជិតខាងនោះយើងត្រូវការសុំការអនុញ្ញាតពីគេចាស់ដល់ពេលយើងសុំការអនុញ្ញាតអ្វីខ្លះដែលអាចកើតឡើងកើតឡើងទាំងការទីមួយអាចប៉ះពាល់ទៅលើពេលវេលាទីពីរទៀតប៉ះពាល់ទៅលើសតិអារម្មណ៍តើគេអនុញ្ញាតឲ្យយើងឬមិនអនុញ្ញាតទីបីគឺប៉ះពាល់ទៅលើតម្លៃហើយយើងឆ្លងកាត់ដោយខ្លួនឯងគឺតម្លៃយើងអត់ចាំបាច់មានការសរសើរអីមួយចំនួនតែដល់បើយើងឆ្លងកាត់ក្រោមអាវ៉ាតរបស់គេប្រកាសជាមានការបងអ្វីនៅមួយអញ្ចឹង
ចឹងជាសម្ាញ់នឹងងាយយល់នេះគឺខ្ញុំចង់ទៀតព្រះឱកាសនេះជម្រាបទៅពុកម៉ែបងប្អូនអស់ទៅបើជឿជាក់ថាវិរៈថាបាលក្រុមការដឹកនាំរបស់សម្ដេចមហាបរទឹកដីនេះពិតជាយកចិត្តទុកដាក់ណាស់ទៅលើវិធីភាពអបជាបរតហើយជាពិសេសនេះទៀតគឺជាក់ស្ដែងតែបងគឺពេជ្រធូណាននេះមិនមែនធ្វើឡើងដើម្បីព្រះរាជាថាបាលទេគឺធ្វើឡើងដើម្បីកូនចៅប្រជារដ្ឋខ្មែររបស់យើងព្រោះមានប្រទេសគង់វង្សតែម្ដងចឹងខ្ញុំលើសោតាអើយព្រះជេជភូណននេះអើយសប្បាយចិត្តណាដើម្បីចង់ឃើញតែមុខទៅឲ្យកូនចៅយើងទាំងអស់គ្នាបានស្គាល់នៅព្រះជេជភូណនខ្ញុំលើសោសម្ដេចលោកថាមានអធិប្រយោជន៍ផ្ដល់នៅអើយដូចថាយើងប្រជាពលរដ្ឋធ្វើកសិករចឹងធ្វើដំណាំដាំដុះអីចឹងបានជាផលប្រយោជន៍ដល់ទៅថ្ងៃមុខចាខ្ញុំសូមជូនពរជូនដល់សម្ដេចយុវនិងក៏សម្ដេចអធិបតីហ៊ុនម៉ាណែតសូមឲ្យសម្ដេចទាំងទ្វេសុខភាពល្អដឹកនាំដល់ប្រជាពលរដ្ឋសូមឲ្យជួបតែសុខសន្តិភាពរហូតយើងខ្ញុំពិតជាចូលរួមគ្រប់គ្រងយ៉ាងពេញទំហឹងចំពោះគម្រោងប្រជិកហ្វូណនដែលនឹងបើកក្នុងពេលឆាប់ឆាប់នេះគឺទៀតសោតគឺនៅថ្ងៃទី5ខែសីហាឆ្នាំ2024ក្នុងនាមជាកូនខ្មែរពួកខ្ញុំពិតជាសប្បាយរីករាយហើយក៏ចង់ចាំនៅព្រឹត្តិការណ៍នេះក៏អាចចាត់ទុកបានថាជាព្រឹត្តិការណ៍ប្រវត្តិសាស្ត្រមួយសម្រាប់ប្រជាជនខ្មែរសម្រាប់រដ្ឋាភិបាលការដឹកនាំនីតិការទី7នេះផងដែរសម្រាប់គម្រោងមួយនេះដែរក្នុងនាមយើងខ្ញុំជាបញ្ញវន្តមួយរូបក៏ដូចជាតំពាំងស្នងរស្មីប្រទេសជាតិដល់រងមមនេះពេលអនាគតយើងខ្ញុំពិតជាបដិញ្ញាចិត្តយ៉ាងមោះមុតថាគម្រោងនេះនឹងបើកឱកាសក៏ដូចជាដឹកនាំកម្ពុជាឆ្ពោះទៅរកសេដ្ឋកិច្ចសេរីមួយសេដ្ឋកិច្ចបើកចំហមួយដល់ឯករាជ្យដល់ខ្លួនឯងដែលជាក្រោមការដឹកនាំដ៏មោះមុតនិងឆ្លៀសវៃរបស់សម្ដេចមហាបវរអធិបតីហ៊ុនម៉ាណែតផងដែរបងបានចឹងតាមការគ្រងទុកពិធីបើកការដ្ឋានផ្លូវការគម្រោងព្រៃជីកហ្វូណនអេជូគឺស្ថិតនៅភូមិព្រៃតាកែវឃុំសំរងធំនៅស្រុកគៀនស្វាយខេត្តកណ្ដាលស្ថិតក្រោមអធិបតីភាពរបស់ខ្ពង់ពូសម្ដេចមហាបវរអធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានៅថ្ងៃទី5ខែសីហាឆ្នាំ2024ខាងមុខនេះហើយទន្ទឹមនឹងនោះរដ្ឋបាលរាជធានីភ្នំពេញក៏បានចេញនៅសេចក្តីជូនដំណឹងដោយត្រៀមរៀបចំការប្រគំតន្ត្រីដែលចាប់ផ្ដើមពីម៉ោង4រសៀលតទៅហើយពិធីគូសកោវាជួងអីជាដើមឡាក់នោះនឹងប្រព្រឹត្តទៅរួមគ្នានៅទូទាំងប្រទេសនៅវេលាម៉ោង9និង9នាទីព្រឹកថ្ងៃទី5ខែសីហាឆ្នាំ2024រដ្ឋបាលខេត្តនានាក៏បានរៀបចំនៅពិធីអមផ្សេងៗដើម្បីបង្កបរិយាកាសនិងភាពអឡារិកជូនទៅដល់បងប្អូនប្រជាពលរដ្ឋនៅតាមបណ្ដាមូលដ្ឋាននានាដើម្បីជាការបង្ហាញឲ្យឃើញពីចលនាជាតិនិយមដែលកម្ពុជាប្រកាសជីកព្រែកដែលជាមរតកតជំនាន់សម្រាប់កូនចៅជំនាន់ក្រោយនោះបាទចាជាការពិតដែលសមត្ថភាពជាប្រវត្តិសាស្ត្រនិងបើកសម្ពោធ